សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំណែនាំពីរបៀបផាត់មុខរបៀបផាត់ពីលើកជំនូនអីអញ្ចឹងណាឬក៏អ្នកខ្លះគាត់អាចផាត់តិចតិចអញ្ចឹងទៅធ្វើការបាននេះតែក៏ប៉ិតកលើផ្នែកនេះខ្ញុំបានផាត់ហើយមួយចាហៀងហើយតែនៅមួយចាហៀងខាងនេះខ្ញុំអត់ទាន់ផាត់ទេអញ្ចឹងទៅខ្ញុំបរៀនខាងនេះពីរបៀបគូផ្នែកហ្មងម៉ែកាលណាគូផ្នែកយើងធម្មតាយើងគូខ្លួនឯងយើងអត់ដឹងថាគូពីអ្នកតាណាឥឡូវខ្ញុំប្រាប់តិចនិចនៃការគូភ្នែកគូឲ្យចេញសាត់គឺយើងគូពីពាក់កណ្ដាលភ្នែកទៅមុននេះគឺចំណុចពាក់កណ្ដាលហ្នឹងមកគឺយើងវាចូលធំទួយត្មមយើងវាវាទៅអញ្ចឹងញ៉េយើងត្រដប់វាមកវិញញ៉េហើយគឺយើងភ្ជាប់គល់ភ្នែកមកតើគល់ភ្នែកយើងយកយើងទួយបន្តិចដើម្បីវាចេញមកវាសមមាត្រគ្នាស្អាតឃើញបែបហ្នឹងហើយយើងបក់ឲ្យរៀងស្ងួតចាំឲ្យគាត់បើកភ្នែកនៅពេលដែលស្ងួតហើយយើងបន្ថែមម៉ាស្ការ៉ាបន្តិចបន្តិចស្អាតហ្មងហ្នឹងហើយបើហៅភ្នែកបន្តិចមកបន្ថែមម៉ាស្ការ៉ាបន្តិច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 និយាយរំតាំងថ្ងៃហ្នឹងអត់បានប្រៀនពីរបៀបគូចាមឯងពួកអីថ្ងៃមុនប្រៀនហើយឲ្យតែម៉ាស្ការ៉ាគឺបែបនេះដោយសារភ្នែកគាត់មានលាបស្រាមអញ្ចឹងទៅវារឹងរឹងបន្តិចតែវិញតែយើងលាបខ្លួនឯងគឺយើងយកចុងម៉ាស្ការ៉ាគឺយកមកលាបតែម្ដងឃើញទេបាត់ភ្នែកមើលហ្នឹងគឺបែបហ្នឹងខាងនេះម្ដងខាងនេះដបងណៃគឺយើងយកកលើពណ៌រៀងមាសមាសយើងយកមកផាត់នៅជុំវិញភ្នែកបាត់ភ្នែកនេះយើងផាត់ចំណុចខាងហ្នឹងឃើញទេមាសផ្លេកផ្លេកអញ្ចឹងណាចំណុចចិត្តហើយបន្តមកយើងយក color ពណ៌រៀងបាច់សាច់តិចតិចយកមកវានៅកន្លែងកលភ្នែកនេះហើយនឹងក្រុមចាមបាច់ភ្នែកហើយបន្តមកយើងយក color ពណ៌មាសដែលយើងផាត់មិញហ្នឹងយកមកគូសក្រុមនេះហើយវាស៊ីមួយភ្នែកខាងលើយើងកុំដាក់ដិតពេកដាក់មកល្មមល្មមបានហើយហើយពណ៌រៀងពណ៌សាច់ផ្លេកផ្លេកនេះយើងដាក់នៅកុលផ្នែកដូចគ្នាបន្ទាប់មកយើងចាប់ដើមឃើញងាយអត់មានអីប្រប៉ាអីអ្នកណាដែលថាគាត់ទៅហែចំនួនឬក៏គាត់ទៅឃើញខុសគ្នាអត់តាន់គូផ្នែកនិងគូផ្នែកគឺខុសគ្នាអ្នកណាដែលថាគាត់ទៅហែចំនួនគាត់អត់មានពេលវេលាទៅផាត់មុខឬក៏ថាជាងផាត់មុខគេអត់ងើបពីព្រលឹមផាត់អាយនឹងគាត់អាចផាត់លួនអាយបានតិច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 អញ្ចឹងគឺស្អាតហ្មងផ្នែកគឺយើងគូសពីពាក់កណ្ដាលផ្នែកទៅមុនតើបយើងនឹងដៃល្អយើងអត់អ្នកខ្លះគាត់គូសពីគល់នេះហ្មងគូសពីគល់គឺចេញមកអត់ស្អាតហើយយើងគូសពីពាក់កណ្ដាលផ្នែកទៅមុនយើងវាវាមកវាថាថាបែបហ្នឹងតើបយើងភ្ជាប់កតុយវានេះយើងភ្ជាប់កតុយវាខ្លាញ់នេះនេះហើយយើងអាចត្រូវយកជាប្រភេទ eyeliner ប្រភេទណាក៏បានដែរឲ្យតែយើងគិតថាងាយស្រួលសម្រាប់យើងអញ្ចឹងណាតាមមកយើងបកឲ្យស្ងួតដូចគ្នាហើយយើងឲ្យគាត់បង្ហើបភ្នែកយើងបន្ថែម mascara តិចតិចស្អាតតែម្ដងបាទភ្នែកណាដល់ពេលហើយយើងចាប់ផ្ដើមមើលថាស្មើគ្នានៅបើសិនជាអត់តន់ស្មើគ្នាទេយើងអាចបន្ថែមបានថាខាងណាដែលថាអត់តន់ស្មើគ្នាអញ្ចឹងណាហ្នឹងហើយបិទភ្នែកទេការផាត់ផ្នែកបែបនេះយើងអាចពាក់រុំផ្នែកស្ដាងស្ដាងបានឃើញទេផាត់ផ្នែកមកអរគុណច្រើន